បាទមកដល់ថ្មីមួយគ្រឿងទៀតហើយអ៊ំពូមីងណាបាទលុចស៊ីសបាទឆ្នាំ01ប៉ុង1អ៊ំពូមីងចាំអ៊ំចាំពុកម៉ែប្រិយមិត្តបងប្អូនចង់បានលុចស៊ីសយកប្រើក្នុងឱកាសរដូវចូលឆ្នាំខ្មែរខាងមុខបាទពុកម៉ែបងប្អូនចំណាយពេលទស្សនាការ live ជាមួយនឹងសម្បត្តិបន្តិចបន្តួចទាំងអស់គ្នាមកបាទភ្លឹងហ្មងៗដូចឃើញហ្នឹងបាទធានាឲ្យប្រវត្តិអ៊ំពូមីងណាបាទឯកសារគ្រប់បាទបាទឯកសារគឺគ្រប់គ្រាន់បាទមិនឲ្យខ្វះខាតទេឯកសារបាទដំបូលបើកបាទអ៊ីណុកបាទតតភ្លៀងដៃទាញទ្វារកង់ថ្មីថ្មី5គ្រាប់កង់បាទហើយជាមួយនឹងសាច់ដែកមួយជុំផ្នែកក្រៅនេះដូចតែពុកម៉ែបងប្អូនមើលឃើញហ្នឹងបាទនៅភ្លឹងបាទជាមួយនឹងអឺផ្នែកខាងមុខបាទជាមួយនឹងផ្លាកលេខថ្មីផ្លាកលេខ 2Y ជាមួយនឹងបណ្ណាមុខអីស្អាតជ័រកាងអែមបាទជាមួយនឹងគុជលេងហើយបាទគុជយើងលេងហើយបាទសាច់ដែកមួយជុំនេះគឺនៅភ្លឹងបាទកឡោកចក់អីលេងហើយអ៊ំពូមីងណាបាទហើយជាមួយនឹងប្លុកម៉ាស៊ីនបាទជាមួយប្លុកម៉ាស៊ីនមកស្អាតបាទធ្នឹមស៊ីនបាទនៅកោតនៅតែមអីទាំងអស់អ៊ំពូមីងណាបាទនៅកោតនៅតែមទាំងអស់គ្រឿងជ័រកឡុកលៀតអីនៅមកអែមអ៊ំពូមីងណាបាទបាទម៉ាស៊ីនជំនាឲ្យមកអែមម៉ាស៊ីនបាទហើយប្រអប់លេខបាទជំនាឲ្យ AVS សាច់ដែកគល់បូមឯនៅស៊ីនអ៊ំពូមីងដូចឃើញទេបាទនៅសំណុំស៊ីនបាទបាទទាំងសងខាងគឺនៅសំណុំតែម្ដងសាច់ដែកគល់បូមគល់អីហ្នឹងបងប្អូនណាបាទបាទបងប្អូនចង់បាននៅមើលជាក់ស្ដែងផ្នែកខាងក្នុងគេអ៊ំពូមីងហើយបាទជាងទ្វារអីគឺនៅមកស្អាតជ័រដៃទ្វារអត់ទាន់សឹកអីទេបាទធានាឲ្យសាច់ដែកអ៊ំពូមីងណាបាទអត់មានក្លាប់កាត់តស្ងោបដូរពណ៌ខូចកាយ៉ៅខូចភ្លីទេបាទនៅមកស្អាតអ៊ំពូមីងបាទភ្លឹងបាទអែមណាស់បងប្អូនហើយបាទតាំងពីតាប្លូបាទនៅស្អាតបាទព្រមសញ្ជៈសញ្ជៈមករងាមសញ្ជៈបាទហើយផ្នែកក្រោយដូចគ្នាបងបងបាទឡានមួយគ្រឿងនេះពុកម៉ែបងប្អូនធានាថាមកមើលឲ្យមិនខកជើងទេបាទរឿងភិនភៈរឿងសាច់ដែកបាទរឿងផ្នែកខាងក្នុងអីគឺនៅអែមបាទកម្រាលជើងកម្រាលអីហ្នឹងយើងលេងហើយបាទបាទមកស្អាតតែម្ដងបងប្អូនណាបាទភ្លឹងបាទអែមបាទលះល្អណាស់ពុកម៉ែបងប្អូនណាបាទបាទកង់ថ្មីថ្មីបាទកង់ថ្មីថ្មីបាទនៅមួយខ្ចីបាទបាទមួយខ្ចីតែម្ដងបាទយ៉ានស៊ីនហើយជាមួយនឹងផ្នែកខាងក្រោយហ្នឹងបាទផ្លាក logo stop សញ្ញយនៅស៊ីនទាំងអស់មកវិញផ្លាកលេខវែងទាំងមុខទាំងក្រោយបងប្អូនណាបាទបាទផ្លាកលេខវែងទាំងមុខក្រោយស្ប្រេះខាងក្រោយវិញស្អាតណាស់បាទបាទស្ប្រេះខាងក្រោយតាំងពីកម្មញីតាំងពីជ័របាទតាំងពីអឺកលុកលៀតសពគ្រប់កន្លែងបាទសាច់ដែកធានាឲ្យនៅស៊ីនបាទសាច់ដែកមកស្អាតអមវិញបាទសាច់ដែកមកអែមអមវិញណាបាទសាច់ដែកអែមណាស់បាទភ្លឹងតែម្ដងសាច់ដែកបងបងបាទចង់បានមើលចេះស្ដែងមកពុកម៉ែបងប្អូនជាងទ្វារខាងស្ដាំបងប្អូនណាបាទតាំងពីដៃទ្វារដៃអីហ្នឹងអត់ទាន់សឹករីរលេទេបងប្រុសបងស្រីណាបាទសាច់ដែកនៅស៊ីនបាទតាគៀកសាច់តាគៀកសាច់អីហ្នឹងអមវិញបាទញើងតែម្ដងសាច់តាគៀកសាច់អីហ្នឹងបាទបាទអញ្ចឹងពុកម៉ែបងប្អូនចង់បានបាទលុចស៊ីសមួយគ្រឿងនេះយកទៅប្រើមកមើលដល់កន្លែងទីតាំងមកបាទធានាថាមិនខកជើងមិនខកចិត្តទេបងប្អូនណាបាទបាននៅមួយអែមនៅមួយភ្លឹងបាទបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្ណឹងទេដែលបង្ហាញជូនពុកម៉ែបងប្រុសបងស្រីណាបាទពុកម៉ែបងប្រុសបងស្រីចង់បានឡានសំណុំស្អាតបាទ01ប៉ុង1យកទៅប្រើពុកម៉ែបងប្អូនអាចមកដល់ទីតាំងមកបាទឬមួយក៏chat ចូល page chat ចូល Telegram ខ្ញុំបាទ3ប្រព័ន្ធក្រោមបានគ្រប់នឹងជម្រាបលាពុកម៉ែបងប្រុសបងស្រី។